អីអីម្ទេសនេះ1គីឡូប៉ុន្មានអី ម្ទេស នេះម្ទេសក្រហមក្រហមទូចទូចល្អនេះ1គីឡូប៉ុន្មានអី 20000 1គីឡូ20000 20000 ថ្លៃមែនអី ឡាយ ហើយ10000បានហើយខ្ញុំទិញរាល់ដង1គីឡូ10000ហ្នឹងអីហឹមបានអត់អី បាន អញ្ចឹងយកយកយក5គីឡូណា លោក អញ្ចឹង10000ណាណា បាញ់លុយ បាញ់លុយទៀត ណែ ហ៎អាហ្នឹងអាហ្នឹងអីគេអី កង់ឡាន ហើយ ថៃ ខ្ញុំទិញម្ទេសហ្នឹងឲ្យកង់ឡានឥឡូវមកប្រាប់ខ្ញុំថាត្រីទៀតអាហ្នឹងត្រីត្រី1គីឡូប៉ុន្មាន 20000 20000ដែរហើយ10000បានអត់ ម្ទេសទៅទិញទិញថៃទៅ ទិញម្ទេសទៅទិញត្រីទៅហើយទិញត្រីយកធ្វើអី ទិញទិញយកទិញឆា ទិញត្រីយកទៅឆាឆាមួយអី ឆាជាមួយមី ហាទិញត្រីយកទៅឆាមួយមីជំនួសសាច់មែន ជំនួសសាច់ ហើយ អីឆាហើយឆាឆាអីអែមហើយណាំ អញ្ចឹងឆាឲ្យផ្អែមទៀតហើយបើឆាឲ្យល្មមអត់អត់ញ៉ាំអីចឹង អត់ញ៉ាំទេ ហើយឥឡូវអ៊ីលក់ក្រៅពីម្ទេសហេងត្រីអ៊ីលក់អីទៀត លក់លក់ប្រទេសលក់ថៃ លក់តែពីរមុខហ្នឹងឯងចឹងហី លក់តែពីរមុខហ្នឹងហើយ ហើយម្ទេស1គីឡូ20000សុំ10000ក៏លក់ដែរហើយអញ្ចឹងមិនលក់10000ហ្មងទៅចាំបាច់និយាយដល់20000ហើយម្ទេសអ៊ីឡើងថ្លៃខ្លាំងម៉េះហឹម យ៉ា ហើយ យកមកពីបង អូម្ទេសយកមកពីបឹងហ៎ម្ទេសធម្មជាតិចឹងហ៎បងលក់ បើ ថ្លៃ បើបើទេសបើទេសយកមកពីបង អញ្ចឹងហីអញ្ចឹង20000ក៏20000ណាអ៊ីណាតែខ្ញុំឲ្យតែ10000ណាដោយសារខ្ញុំសុំចោះហើយណា ណែឥឡូវអឺខ្ញុំហុចលុយអើយណាលុយលុយក្រដាស់ធំធំណាណាអ៊ីណាលុយឥឡូវអឺម្ទេសហ្នឹងខ្ញុំឲ្យ50000ខ្ញុំយក5គីឡូណាអ៊ីណាក្រដាស់50000យកអ៊ីទុកឲ្យស្រួលបួអ៊ីជំរាបលាអ៊ីទៅណាអ៊ីណាហើយថ្ងៃក្រោយលក់1គីឡូតែ8000បានណាអ៊ីណា